បញ្ញាផ្លូវធម៌មិនមែនបញ្ញាផ្លូវលោកទេឬទេញោមបើបញ្ញាផ្លូវធម៌មិនសំខាន់ទៅលើរៀនបរិញ្ញាបត្រឬអនុបណ្ឌិតឬបណ្ឌិតអីទេអត់រៀនក៏ឈ្មោះថាជាអ្នកមានបញ្ញាបានតែបញ្ញាបែបផ្លូវធម៌អត់បានសញ្ញាបត្របណ្ឌិតតែពពុតឲ្យឈ្មោះបណ្ឌិតបានតែបណ្ឌិតដោយធម៌ឃើញទេញោមបុគ្គលដែលមានកាយស្អាតវាចាស្អាតចិត្តស្អាតក៏ព្រះអង្គថាជាបណ្ឌិតមែនទេញោមណាចុះបញ្ញាផ្លែកផ្នែកខាងផ្លូវធម៌ហ្នឹងយ៉ាងម៉េចបញ្ញាចែកជា2ទី1បញ្ញាជាពន្លឺទី2បញ្ញាចាត់ទុកថាជាការឃើញនឹងមាន2ហ្នឹងទៀតណាញោមណាទី1បញ្ញាជាពន្លឺបុគ្គលដែលជាបុគ្គលអវិជ្ជារស់នៅដោយភាពងងឹតមិនអាចឃើញពន្លឺបានទេបញ្ញាបុគ្គលដែលមានបញ្ញារស់នៅភ្លឺទាំងថ្ងៃហើយភ្លឺទាំងយប់អញ្ចឹងហើយញោមមួយទៀតបញ្ញានាំឲ្យភ្ញាក់កំណើតមួយទៀតបញ្ញានាំឲ្យស្គាល់កិលេសគ្រប់កាលមួយទៀតបញ្ញាជាគ្រឿងអលង្ការលម្អជីវិតបាទមួយទៀតបញ្ញានាំឲ្យការត្រាស់ដឹងនៅធម៌រហូតដល់ទៅព្រះនិព្វានមួយទៀតបញ្ញានាំឲ្យដល់នៅអភិញ្ញាបញ្ញានាំឲ្យរួចដល់ទៅវិមុតតិញ្ញាណទស្សនៈចុងបញ្ចប់បញ្ញានាំឲ្យបាននៅព្រហ្មចរិយៈធម៌ដ៏ប្រសើរនេះបញ្ញាជាពន្លឺញាតិញោមស្ដាប់យល់យល់ដឹងហើយបើដាតោហើយពោទេតាមអំពើចិត្តហើយអញ្ចឹងនេះហៅថាបញ្ញាជាពន្លឺមួយទៀតបញ្ញាជាការឃើញតើបញ្ញាឃើញឃើញនៅអ្វីបញ្ញាឃើញសុខនិងទុក្ខឃើញគុណនិងទោសនឹងមួយបញ្ញាឃើញសុខនិងទុក្ខឃើញគុណនិងទោសទី2បញ្ញាឃើញតណ្ហាជាទុក្ខសមុទយៈនឹងបញ្ញាដែរណាឃើញតណ្ហាជាទុក្ខសមុទយៈទី3បញ្ញាឃើញគ្មានអ្វីអ្វីក្រៅពីសន្តិមត្តនិងបញ្ញត្តិទេទី4បញ្ញាឃើញអ្វីអ្វីក្រៅពីនាមហើយនឹងរូបទី5បញ្ញាលើកបញ្ចក្ខន្ធឡើងកាន់ត្រៃលក្ខណ៍ហើយទី6បញ្ញាអាចជួយដោះស្រាយបញ្ហាក្នុងជីវិតបានគ្រប់រឿងនេះបញ្ញាខាឃើញមួយបញ្ញាជាពន្លឺមួយទៀតបញ្ញាជាការឃើញនឹងផ្នែកខាងផ្លូវធម៌ហើយញោមណាញោមញោមនឹងនិយាយគ្នាហើយយល់មិនយល់អត់ដឹងទេដឹងអត់ទៅហើយ
បញ្ញាដែលជាពន្លឺព្រោះយើងបើអត់បញ្ញាប្រៀបដូចនៅទីងងឹតបើដូចនៅទីងងឹតតែបើមានបញ្ញាដូចនៅទីភ្លឺមិនអញ្ចឹងហ៎ញាតិអូព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមកភ្លឺទៅវិញក៏ភ្លឺឃើញទេញោមមកភ្លឺទៅភ្លឺមកដោយបញ្ញាទៅវិញក៏ដោយបញ្ញាបុគ្គលខ្លះទៀតមកងងឹតប៉ុន្តែទៅវិញភ្លឺឃើញទេញោមមកងងឹតទៅវិញភ្លឺបុគ្គលខ្លះទៀតមកភ្លឺទេតែទៅវិញងងឹតឯបុគ្គលខ្លះទៀតមកក៏ងងឹតទៅក៏ងងឹតឃើញទេញោមនោះយ៉ាងណាមិញសត្វលោកអញ្ចឹងដូចគ្នាខ្លះក៏មកទៅភ្លឺចាប់តាំងពីចេញចាកផ្ទៃម្ដាយមកដឹងក្តីកាលណាដូចថាយល់ត្រូវដោយសមាធិធិគ្រប់គ្រប់ទៅពេលសាងល្អជាប្រចាំតើជាប្រចាំរហូតដល់ស្លាប់ទៅក៏នៅតែមិនបោះបង់ចោលនៅគុណធម៌នឹងសេចក្តីល្អឃើញទេញោមនឹងមកភ្លឺទៅវិញក៏នៅតែភ្លឺដែរមែនទេញាតិអូតើចុះបញ្ញាដែលហៅថាជាពន្លឺនឹងភ្លឺយ៉ាងម៉េចភ្លឺសម្រាប់កម្ចាត់បងភាពងងឹតមនុស្សកាលណាខ្វះបញ្ញាខ្វះការពិចារណាខ្វះការគិតមើលឃើញទៅមុខវាខ្លីមើលឃើញអ្វីអ្វីវាមិនជារឿងល្អឃើញអ្នកខ្លះតើល่ะកើតទុកមិនសុខចិត្តមែនទែនទៅឃើញងាប់ជារឿងល្អមកក៏ចងកងាប់លេបថ្នាំងាប់ទៅលោតទឹកនៅជ្រោយវានោះងាប់ឃើញទេញាតិអូនមើលឃើញវាខ្លីពេកណាញាតិអូនបញ្ញានោះវាអត់មានតែជាពន្លឺអញ្ចឹងបញ្ញាដែលថាជាពន្លឺគឺបុគ្គលដែលមានបញ្ញារស់នៅភ្លឺទាំងថ្ងៃភ្លឺទាំងយប់ណែភ្លឺទាំងថ្ងៃភ្លឺទាំងយប់សួរញាតិញោមមួយមានដែលមានអារម្មណ៍ធ្លាប់គេហៅថាតបប្រមល់ទុលពធោដែលមានអារម្មណ៍បែបអញ្ចឹងដែលមានណែនិយាយៗឆ្លៀកពាក់សអតែមកសអញ្ចឹងសតបប្រមល់ទុលពធោហើយបានមករហ្នឹងមែនទេញោមពាក្យតែតបប្រមល់ទុលពធោហ្នឹងអាស្អីក៏នឹកមិនឃើញដែរហើយទុលពធោហ្នឹងរកបន់ឃើញដែររកមិនឃើញដែរតែឆ្លោះឆ្លោះហើយតែខឹងខឹងហើយហើយតែជេរជេរគ្មានរកព្រះឃើញដែរតបប្រមល់ទុលពធោមួយទៀតគេថា9ទាល់10ទាល់តែកំឲ្យទាល់គំនិតពេលខ្លះវាទាល់ទាល់គំនិតនឹងហ្មងណាញោមអាទាល់គំនិតគិតអីវាអត់ចេញសោះហ្មងគិតអត់ចេញហើយដល់គិតមិនចេញទោះបើកថ្ងៃអញ្ចឹងក៏អាងឹតសូនគិតវាមិនចេញណាញោមមិនដឹងទៅពីគ្រោះជាមួយណាណាគិតចុះគិតឡើងវាមានតែអាវិធីសាស្ត្រងាប់ផុយមកស្រួលមកអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាបញ្ញាផ្លូវធម៌នេះ
បើមានភ្លឺដឹងយប់ភ្លឺដឹងថ្ងៃគឺភ្លឺដោយដំណោះស្រាយខ្លួនយើងនឹងតមកឬក៏អាចពីគ្រោះគេកុំឲ្យគិតតែម្នាក់ឯងទេគិតមាន2គិតមាន3គិតមាន4អីចឹងទៅបុរាណលោកថាគណិត1มันល្អដោយគណិត2ដែរគណិត2ក៏มันល្អដោយអាគណិត3ដែរគណិត3ក៏มันល្អដោយគណិត4ដែរចឹងស្ដាប់សិនគិតសិនអ្នកវាខ្លាចខ្លាចតើរឿងតបប្រមល់ទល់ពធោនោះហ្មងខ្ញុំតើតបប្រមល់ទល់ពធោឲ្យចប់មានតែងប់ល្អជាខ្លះតើតបប្រមល់ទល់ពធោគេថាមានតែផឹកឯងដូចស្រួលបន់ហ្នឹងព្រៀតហ្នឹងតើគេថាទៅទល់ពធោឲ្យរកបន់លែងឃើញពេលហ្នឹងមានតែផ្លូវនាំឲ្យសវឹងឲ្យវង្វេងស្មារតីប៉ុន្តែស្វាងវិញទល់ពធោដែរតបប្រមល់ដែរមែនទេញាតិញោមតែបើព្រះអរហន្តទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមព្រះអង្គទ្រង់មានបញ្ញាដែលអាចដោះស្រាយសម្រាប់ខ្លួនឯងដោះស្រាយសម្រាប់ជីវិតនៅលើវណ្ដៈនេះព្រោះនៅលើវណ្ដៈនេះគ្មាននរណាដែលមានសុខរហូតទេហើយក៏គ្មាននរណាដែលជួបតែសេចក្តីសុខរហូតនោះដែរប្រកបណាស់រឿងរ៉ាវមិនមែនមានអីលើតែយើងម្នាក់ម្នាក់ទេលើបុគ្គលគ្រប់តែគ្នាហ្នឹងណាស់ញោមណាស់ញោមឃើញអាត្មាអាត្មាឃើញញោមយើងមិនដឹងគ្នាប៉ុន្តែខ្លួនញោមហ្មងខ្លួនអាត្មាហ្មងមិនដឹងថាវាមានរឿងអីខ្លះខ្លួនញោមមិនដឹងថាញោមមានរឿងអីខ្លះមែនមែនយ៉ាងនេះរឿងខ្លះដោះចេញរឿងខ្លះដោះមិនចេញក៏ប្រដែតប្រដោយតាមតណ្ហាចឹងទៅពេលខ្លះវាឈានទៅដល់ធ្វើបាបខ្លួនធ្វើទរណកម្មខ្លួនខ្លះឈានទៅដល់ស្លាប់បាត់បង់ជីវិតដោយគិតថាផ្លូវស្លាប់គឺជាផ្លូវដែលស្រួលបំផុតអស់កង្វល់អស់សេចក្តីទុក្ខនេះមិនមែនទេណាញោមមិនមែនទេមែនអស់កង្វល់អស់សេចក្តីទុក្ខហើយងប់ហើយកើទៀតទុកទៀតព្រោះជីវិតនឹងវានៅបន្តក្នុងវណ្ដៈនឹងដដែលរកកន្លែងណាដែលផុតចឹងបញ្ញាអាចគិតពិចារណាទុកខ្លះវាមានទុកដូចតែគ្នាហ្នឹងមែនទេញោមណាអ្នកមានអក្រទុកបែបផែនដូចតែគ្នាហ្នឹងគ្រាន់ថាគេអ្នកមានគេទុកបែបអ្នកមានឯយាយជីទុកបែបយាយជីឯយាយជេទុកបែបយាយជេអាចារ្យទុកបែបអាចារ្យលោកសង្ឃទុកបែបលោកសង្ឃតែនៅក្នុងបញ្ចខន្ធហ្នឹងដូចតែគ្នាហ្នឹងមែនទេញោមញោមពេលខ្លះបើយកធម៌មកគិតការជេរការស្ដីការក្រោតការខឹងការចាក់រុកការច្នែនការឈ្នាននេះបើយើងទៅតបទៅតការច្នែនការបុករុកការឆ្លោះការប្រកែកក៏យើងមិនដឹងថាចំណេញអីបុគ្គល2អ្នកកំពុងមកឆ្លោះគ្នាពេលកំពុងឆ្លោះនឹងតើចំណេញអីអត់ចំណេញទេខាតតែទាំងពីរហ្នឹងហេគេថាហេអត់ទេចំណេញចំណេញយកជេរខ្លាំងជាងយកឈ្នះហ្មងជេរខ្លាំងជាងឈ្នះច
ឹងមួយខំចំកោងជេរទៅមួយទៀតជេរដែរទៅហើយដល់យើងនៅអាញាកដាផ្ទះក្បែរហ្នឹងចាំស្ដាប់អូនោះក៏ជេរព្រោះនេះក៏ជេរព្រោះមួយម៉ោងក្រោយមកឈប់ទាំងអស់សុំមិនបានឈប់ទេពងព្រោះហត់ហើយចាំមានកលាំងចាំជេរតទៀតចុះវាអត់ឃើញចំណេញអីវាទៅជាហត់បាត់ហ្នឹងឯណាយល់ប្តឹងផ្ដាល់គ្នាឡើងតឡាកាពេលខ្លះប្តឹងត្រឹមភូមិខ្លះទៅឃុំទៅខ្លះទៅស្រុកខ្លះឡើងទៅដល់ខេត្តដល់សាលាតោដល់សាលាកពូលដើម្បីអីឈ្នះគ្នាចាញ់គ្នាឈ្នះបានអីតែឈ្នះកុំឲ្យវាបានចិត្តថ្ងៃក្រោយឲ្យរៀងអារើសរឿងអត់ហេតុឲ្យរៀងម្ដងចិត្តអ្នកចាញ់បានអីចាញ់អាម៉ាស់ណែអាម៉ាស់ដល់ឡពេលគិតមើលទៅទាំងអ្នកឈ្នះទាំងអ្នកចាញ់លុយបានទៅអ្នកគេកាត់ក្តីឲ្យទាំងអស់ឯងក្រអាទាំងអស់ទាំងងុយថាម៉េចទាំងងុយថាបើចង់ឲ្យឈប់ឈ្លោះតើឲ្យឈប់ប្តឹងបើនៅតែមានប្តឹងគឺនៅតែមានឈ្លោះមែនទេញោមតែក្រុមងុយក៏ថាអញ្ចឹងបើយើងយល់តាមធម្មតាទៅណាគាត់នោះនិយាយពីខ្ញុំអាក្រក់អញ្ចេះអត់ទេអារឿងគេនិយាយអាក្រក់មែនទៅម្លូវតាំងមុនព្រះត្រាស់នោះទៅចងមាត់គេអីមិនញោមមែនទេញោមល្អដូចគាត់ដែរនៅគេថាគេនិយាយដើមគាត់អញ្ចេះអញ្ចេះថាអត់ទេល្អប្រហែលព្រះហើយនៅគេនិយាយដើមទៅព្រះមិនសូវល្អដែរមែនចឹងហ៎ញោមល្អប្រហែលព្រះហើយនៅនាងមាសកន្ធាជួលគេជេរពេញផ្លូវណាល្អប្រហែលព្រះអញ្ចឹងសួរតែយើងល្អប៉ុណ្ណឹងឯងគ្រាន់បាក់អត់ទេអត់គ្រាន់ទេអញ្ចឹងណានិយាយតែគេហត់គេឈប់និយាយមែនទេញោមសំខាន់ញោមធ្វើមិនខុសច្បាប់ប្រទេសមិនខុសច្បាប់ពុទ្ធសាសនានេះជាសេចក្តីសុខរបស់យើងហើយបញ្ញាដែលយើងយល់ណាតែញោមនៅតវ៉ាញោមនៅបន្តបន្តញោមនៅបន្តគ្មានទេសេចក្តីសុខមែនទេញ៉ែនោមហ្នឹងហើយអញ្ចឹងបានភាសាក្នុងពុទ្ធសាសនាតខន្តីអត់ធ្មត់ទៅធំទៅញោមមានដឹងរឿងពុទ្ធព្រះអង្គយាងជាមួយអនន្តនេះនៅឯក្រុងកៅសំពីនោះមានកន្ធាជួលគេឲ្យជេរព្រះយាងទៅបិណ្ឌបាតយាងទៅនិយាយពីថាអត់មានណាដាក់បាតព្រះណាញាតិញោមមានតែគេចេញពីផ្ទះមកជេរហ្មងជេរតាអូតជេរតាលាជេរតាកបីជេរតាគោអញ្ចឹងណាជេរព្រះព្រះអនន្តរបស់ពិតព្រះអង្គផ្លូវនេះបែរគេមិនដាក់បាតទេអង្គទៅផ្លូវមួយនោះទៀតទៅព្រះអង្គហើយទៅផ្លូវនេះលឺដល់គេជេរពាក្យអសុរោះណាចុះណាគេជេរពាក្យល្អញោមណាពាក្យល្អមានចាស់ចាស់ខ្លះក៏ថាអាយុ100អានេះរៀងគួរសមបើនៅតែអាដដែលអាសថីអញ្ចឹងក៏បានប៉ុន្តែតែជេរហើយមិនដែលពាក្យព្រោះទេព្រះដ៏មានវិភាកព្រះអង្គតបតអនន្តមនាលអនន្តចុះបើយើងដូរផ្លូវទៅផ្លូវមួយទៀតហើយគេជេរទៀតគិតម៉េចព្រះអង្គបើផ្លូវមួយទៀតគេជេរទៀតយើងដូរផ្លូវមួយទៀតណាដូរផ្លូវមួយទៀតតើបានព្រះអង្គសួរទៀតចុះបើទៅផ្លូវនោះគេជេរទៀតគិតម៉េចដូរផ្លូវទៀតណា
ព្រះអង្គត្រាស់ថាមនាលអនន្តបើនៅតែដូរផ្លូវរហូតហ្នឹងក៏មិនអាចរំងាប់សេចក្តីជេរហ្នឹងបានទេតែរឿងណាក៏ដោយដែលកើតចំពោះតថាគតមិនផុតពី7ថ្ងៃទេនឹងសាបសូន្យហើយចឹងឲ្យជេរទៅបើជេរ7ថ្ងៃជាប់គ្នាគង់ហត់ទេណាញាតិញោមហត់ហត់ឈប់ណាញោមណាចឹងដូចគ្នារឿងយើងចឹងដែរណាឆ្លោះអើបើអង្គុយឆ្លោះឆ្លោះឆ្លោះតែឯងតែឆ្លោះយូរហត់អ្នកឯងហើយណាញោមណាបើណាស់ដែលយើងមកចេះតទៅតមកតទៅតមកទូរស័ព្ទក៏បែកតទៅតមកអាឆ្នាំងក៏ហោះតទៅតមកអាចានពេញតែប្រជាទាំងអស់ចានវាអត់ចប់តទៅតមកចឹងបញ្ញាចូលទៅបង្រៀនមនុស្សឲ្យយល់អំពីសេចក្តីទុក្ខខ្លះហើយបថយសេចក្តីទុក្ខផងមែនទេញាតិញោមនឹងអាហ្នឹងគេហៅថាបញ្ញាជាពន្លឺណាញោមណាមួយទៀតបញ្ញានាំឲ្យភ្ញាក់កំណើតណែបញ្ញានាំឲ្យភ្ញាក់កំណើតភ្ញាក់កំណើតដូចគេហៅដឹងខ្លួនដូចខ្មោច7ថ្ងៃពេលខ្លះបញ្ញាធ្វើឲ្យភ្ញាក់កំណើតអីម៉េចពេលខ្លះបើយើងឆ្លោះបើយើងតតាំងបើយើងចណែនបើយើងគិតទៅពីក្តៅក្ហាយក្នុងចិត្តរហូតយើងសួរតែយើងនឹងជាស្អីតែកំណើតយើងកំណើតមនុស្សតាហើយកំណើតមនុស្សល្អម្លឹងម្លឹងហើយនៅភាសាមួយរៀងនិយាយអាក្រក់ទេតែនៅខំគ្នាទៀតណាញោមញោមនឹងសុំទោសនិយាយអាក្រក់ហ្នឹងពាក្យហ្នឹងវាអាក្រក់ព្រោះមិញនិយាយហើយតែសុំទោសហើយញាតិញោមដែលលើដែរនៅស្រុកញោមហ្នឹងដែលលើដែរលើដែរណាហ្នឹងវាទល់ខ្លាំងពេកថាអញ្ចឹងហ្មងចាំបើយើងកំណើតជាមនុស្សហើយរឿងអីដែលយើងនៅប្រកបបច្ចៈនៅយកឆ្លះចាញ់មិនទៀតមានតែសត្វដេរឆានទេដែលដណ្ដើមគ្នាសំបីតែឆ្អឹងអត់មានសាច់សោះមែនទេញោមណាញោមមើលបោះឆ្អឹងទៅវាខំគ្នាវាដណ្ដើមគ្នាស្អីវាមានសាច់ឯណាមកសាច់ឆ្អឹងហ៎ហើយអាឆ្អឹងនឹងមនុស្សស៊ីអស់ហើយនោះហើយមនុស្សស៊ីអស់បោះឆ្អឹងទៅបោះអាសាច់នឹងមនុស្សស៊ីអស់បោះអាឆ្អឹងទៅតើបោះឆ្អឹងទៅវាខំគ្នាទៀតដដើមអាឆ្អឹងនឹងទៀតអញ្ចឹងសួរថាម៉េចកំណើតមួយនឹងនៅតែប៉ុណ្្នឹងរហូតឬយ៉ាងម៉េចអញ្ចឹងយើងបញ្ញាជួយដាស់តឿនយើងថាអាត្មាឯងមនុស្សណាមនុស្សមនុស្សគឺជាអ្នកយល់ហេតុគួរនិងហេតុមិនគួរអញ្ចឹងហេតុនេះមិនគួរទេហេតុនេះគួរតែធ្វើហេតុនេះមិនគួរធ្វើអញ្ចឹងបញ្ញាធ្វើឲ្យយើងភ្ញាក់កំណើតមែនទេញាតិញោមណាមនុស្សឲ្យស្រឡាំងឡាងដឹងកំណើតហើយបញ្ញាមួយទៀតធ្វើឲ្យយើងភ្ញាក់ខ្លួនភ្ញាក់ខ្លួនអត់ម៉េចដូចញោមស្លៀកពាក់សអញសទាំងអស់ហើយបើធ្វើអំពើដូចអ្នកស្លៀកខ្មៅផងសផងដូចមិនកើតមែនទេញាតិញោមភ្ញាក់កំណើតភ្ញាក់ខ្លួនភ្ញាក់មួយទៀតភ្ញាក់ដូចអាត្មាអញ្ចឹងដូចលោកហ្នឹងហ៎អីអាត្មាអញក្បាលដងោលទៅនេះស្បងជាពតមិនក៏ប្រព្រឹត្តធម៌របស់អ្នកស្រុកទៅវិញឃើញទេញាតិញោមអាហ្នឹងបញ្ញាធ្វើឲ្យភ្ញាក់កំណើតហ្នឹងមែនទេញាតិញោមយល់អញ្ចឹងបើមានបញ្ញាមានពន្លឺធ្វើឲ្យភ្ញាក់ខ្លួនដែរមែនទេញាតិញោមណាមួយទៀតបញ្ញាធ្វើឲ្យស្គាល់នៅកិលេសគ្រប់កាល
មានបញ្ញាធ្វើឲ្យស្គាល់កិលេសគ្រប់ការដូចមកដេចហៅថាកិលេសកិលេសប្រែអវស្រួលស្ដាប់ត្មងថាគ្រឿងត្រាំគ្រឿងដែលត្រាំត្រាំអីត្រាំជាប់នឹងចិត្តតាពេលខ្លះកិលេសហ្នឹងវាបណ្ដាលឲ្យយើងអអន់ចិត្តបណ្ដាលឲ្យយើងក្រោតច្រើនបណ្ដាលឲ្យយើងសៅមកចិត្តបណ្ដាលឲ្យយើងលោភលន់ខ្លាំងឃើញទេខ្ញុំបណ្ដាលឲ្យយើងប្រកាន់ភ្ជាប់ដូចព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់នឹងឧបាសិកាវិសាខាកាលនោះចៅស្រីម្នាក់ស្លាប់ចៅស្រីរបស់គាត់នឹងល្អណាស់ស្លាប់ចេះអូចេះចៅស្រីនឹងស្លាប់និយាយពីថាយំសណោះឧបាសិកាវិសាខាណាញាតិញោមអើយយំយំដូចយើងហ្នឹងយំចៅស្លាប់យំយំទៅរកព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាមរិលឧបាសិកាមានកង្វល់អីមានទុក្ខអីក៏ផ្ពាល់ជោគដោយទឹកភ្នែកដូច្នេះបើពិតព្រះអង្គដ៏ចម្រើនចៅស្រីខ្ញុំព្រះអង្គនឹងស្លាប់ព្រះអង្គហើយល្អណាស់ព្រះអង្គល្អណាស់រកចៅស្រីណាល្អដូចចៅស្រីនឹងបានព្រះអង្គត្រាស់សួរថាមរិលឧបាសិកាចុះបើមានមនុស្សលក្ខណៈដូចជាចៅស្រីឧបាសិកាច្រើនជាងនឹងទៀតយកទេថាយកព្រះអង្គយកមនុស្សនៅក្នុងក្រុងសាវត្ថីមាន7កោដ្ឋចុះបើអ្នកទាំងអស់គ្នានឹងមានអកប្បកិរិយាមានចរិតរឹកពីល្អដូចចៅស្រីដែលស្លាប់នឹងឧបាសិកាយកទេយកព្រះអង្គយកបានព្រះអង្គត្រាស់ធម្មនាលឧបាសិកាចុះបើចៅស្រីតែមួយក្រាន់តែស្លាប់យំម្លឹងចុះបើចៅស្រី7កោដ្ឋទៀតយំយ៉ាងណាទៅបើស្លាប់ឃើញទេញោមញោមយល់ទេ7កោដ្ឋហ្នឹង7លានណាញោម70លានមិនមែន7លានណា70លានណាហ្នឹងហើយមួយកោដ្ឋ10លានអញ្ចឹងណា7កោដ្ឋ70លានណាចុះបើចៅស្រីល្អអញ្ចឹងរហូតដល់ទៅ70លានអ្នកមនុស្សបាសិកាអត់មានពេលទំនេរទេហើយយំរហូតទេហើយកើតຕົករហូតទេហើយឃើញទេញោមអញ្ចឹងបានបាសិកាវិសាខាគាត់ពិចារណាអូនព្រះអង្គដេញជើងឯងអញ្ចឹងតាដើម្បីឲ្យយើងភ្ញាក់ខ្លួនតានេះគឺជាកិលេសណាស្រឡាញ់កើតពីសោកកើតពីការស្រឡាញ់ឯស្រឡាញ់ហ្នឹងគឺជាកិលេសណាអញ្ចឹងសោកក៏មកពីការស្រឡាញ់ហើយណាភ័យក៏មកពីការស្រឡាញ់បើបាត់បង់ការស្រឡាញ់ចេញហើយសោកក៏មិនមានភ័យក៏មិនមានមែនទេយល់ទេអូនហ្នឹងហើយដែលធ្វើឲ្យឧបាសិកាវិសាខាគាត់មានបញ្ញាអាចស្គាល់នៅកិលេសគ្រប់កាលហើយណាយល់ទេអូននេះគឺជាកិលេសហើយមែនទេញោមណាយល់ទេញោមយល់ទេអាហ្នឹងវានៅហ្នឹងវាជាប់ជាមួយការស្រឡាញ់ជាប់ជាមួយការស្អប់ហើយគ្មានណាប់ទៅផុតរួចទេរាល់ថ្ងៃនេះរឿងស្រឡាញ់រឿងស្អប់កុំថាមកស្លៀកពាក់សបាត់ការស្រឡាញ់អស់អាត្មាមិនជឿទេនឹងសុំនិយាយត្រង់ហ្នឹងនិយាយណាអត់ទេអត់មានមកបាត់ការស្រឡាញ់ទេណាស់ញោមណាឥឡូវសាកមើល
កាកដាជួនកាកដាដូចគ្នាជួនកាកដាមួយប្តីរបស់ញោមស្រឡាញ់ប្តីនឹងណាសម្រាប់ជួនកាកដាមួយនៅប្រាសាទនាងខ្មៅនោះឈ្មោះដូចគ្នាសាជួនកាកដាប្តីរបស់ញោមស្លាប់មើលញោមសោកយ៉ាងម៉េចដែរបងស្រឡាញ់មែនទេយល់ទេតែបើជួនកាកដានៅប្រាសាទនាងខ្មៅងាប់បាត់ធម្មតាទៅលោកងាប់បាត់ហើយបងមិនសូវដែលបានស្និទ្ធស្នាលលោកក៏ឮតែស្ដាប់តាមទូរស័ព្ទដែរបើងាប់ក៏ធ្វើម៉េចលោកអូអាយុខ្លីហ្នឹងណាបានដល់108ងាប់បាត់ណាបងងាយខ្លីណាមិនសូវជាសោកមិនបានទៅយំយែកអីទេប៉ុន្តែបើជួនកាកដាប្តីញុំដល់100ថ្ងៃឈ្មោះដូចគ្នាអញ្ចឹងតែសោកមែនទេញ៉ែអូហ្នឹងឯងមកពីអីស្រឡាញ់អញ្ចឹងអាស្រឡាញ់ហ្នឹងប្រភេទអីកិលេសមែនទេញ៉ែអូញុំចាស់នៅស្រឡាញ់ជ្រូកនៅស្រឡាញ់គោនៅស្រឡាញ់ផ្ទះនៅស្រឡាញ់ដីអាហ្នឹងឲ្យកាមានបញ្ញាហ្នឹងឲ្យបានយល់តែស្គាល់កិលេសគ្រប់កាលទាំងអស់នេះគឺគ្រាន់តែជាកិលេសហើយឲ្យញុំលះមិនបាច់ទេកុំលះអីគ្រាន់ឲ្យស្គាល់ទៅបានហើយកុំទេចប់ដូចបោះផ្ទះចោលអងចប់ទេចប់ទៅដល់ផ្ទះវាយចៅយំទៅផ្ទះគេថៃថៃម៉ែបានមកវាយចៅអញស្អប់អញដឹងកិលេសហ្នឹងក៏មិនដោះស្នាហ្នឹងទេធំធំទៅឲ្យយល់ថានេះគឺជាកិលេសណាញាតិញោមណាយល់មួយទៀតបញ្ញាជាគ្រឿងអលង្ការលម្អជីវិតណែខាងហ្នឹងមួយអូញាតិញោមណាបញ្ញាណាជាគ្រឿងអលង្ការលម្អជីវិតអ្នកដែលមានបញ្ញានិងអ្នកដែលមិនមានបញ្ញាខុសគ្នាណាញាតិញោមមែនទេញោមខុសគ្នាឯបញ្ញាកើតមានហើយជីវិតនឹងដូចជាថាអូស្រស់ស្រាយជាងអ្នកមិនមានបញ្ញាណាញាតិញោមណានឹងអានឹងយើងវិភាគណាយើងក៏វិភាគចា៎បើយើងអត់ចេះអីយើងក៏គិតធម្មតាទេគិតសាមញ្ញធម្មតាទេអសរទៅសេមិនបានអសរអានមិនរួចស្រាប់ថ្ងៃមួយគេប្តឹងញោមរឿងអីមួយគេយកក្រដាស់នឹងមកហើយគេឲ្យញោមផ្តិតមេដៃគិតមិនទេអញអានរួចនឹងគេទៅសេស្អីខ្លះហើយដល់វក្នុងក្រដាស់ហ្នឹងគេថាបើសិនជាផ្តិតមេដៃព្រមទទួលស្គាល់កាលណាដីហើយនឹងផ្ទះសន្មតថាជារបស់ខ្ញុំហើយហើយយើងវាអានរួចផ្តិតបាច់ឧទាហរណ៍ទេណាវាមិនមែនរឿងណាមានអញ្ចឹងទេបើឧទាហរណ៍ទេហ្នឹងហើយអញ្ចឹងដល់ជីវិតហ្នឹងវាអន្តរាយដោយសារយើងវាមិនចេះហ្នឹងណាញាតិអូនតើឡាគេអ្នកចេះគេវិភាគមិនបានមកត្រូវឲ្យឯងផ្តិតមេដៃអញ្ចឹងតាមផ្លូវច្បាប់អញ្ចេះការសិក្សាការអានយល់មកវិញអញ្ចេះអញ្ចឹងអាជីវិតគេនឹងវារៀងល្អទៅតាមនឹងដែរណាមុនគេធ្វើអីគេសម្រេចណាញាតិញោមណាយល់ទេញាតិញោមនឹងអានឹងអញ្ចឹងណាអញ្ចឹងបញ្ញាជាគ្រឿងអលង្ការលម្អជីវិតដែរមែនទេញោមណោះឥឡូវឧទាហរណ៍មួយទៀតចុះទីហោសម្ញសម្ញណាញោមណាទីហោលោកកដាទៀតណាបើទីហោគេគេខឹងទីហោខ្លួនឯងមានណាខឹងទីហោលោកកដាបើលោកកដាមិនចេះទេសនាក៏ញោមមិនទៅមុនដល់ប្រាសាទនាងខ្មៅដែរមែនទេមែនទេញោមចេះលោកមកកកុកមិនមែនមុនទេតែលោកមិនទេសនាចេះទេសនាដល់ពេលនេះក៏ត្រូវការនោះក៏ត្រូវការនោះក៏ត្រូវការលោកនឹងមិនសូវទំនេរដល់មិនសូវទំនេរអាលៀបសការៈហ្នឹងចេះតែមានណាញោម
និយាយសັບសັບនិយាយមែនទេញឹកលុយញឹកណាមែនទេយោបើអីមកនេះស្មានអត់មានទេទេបានណាអែអ្នកបោះដូចគ្នាដែរតើអត់ចេះអត់យល់ញោមញោមមិនសូវរអហើយក៏មិនសូវដែរមែនទេញ៉ែដល់ណាស់ហើយដល់នោះគេមានបញ្ញាចិត្តទៅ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 ជីវិតគេរៀងគួសមដែរមែនទេញ៉ែញោមណាស់ណាស់អានឹងអានឹងអានោះទីហោះសម្ញហ្នឹងមានណាខឹងទីហោះខ្លួនឯងដែរអញ្ចឹងយកដល់ពេលមានបញ្ញាជីវិតហ្នឹងក៏វាជាគ្រឿងអលង្ការលម្អជីវិតដែរណាមែនទេញ៉ែដល់លម្អជីវិតដែរតាទៅពីនេះទៅដល់លំពេញអញ្ចឹងទៅម៉ោងមុនម៉ោងបាយអញ្ចឹងទៅចូលទៅឆាន់ហាងបាយនេះមួយទៅអូរិគុណឃើញតាមទូរស័ព្ទអូរិគុណអារិគុណសុំសុំថតមួយរិគុណអារិគុណឆាន់បាយកណ្ណាចេញឲ្យរិគុណណាចេញអាហ្នឹងអលង្ការលម្អជីវិតដែរតាអាហ្នឹងណាយល់ទេមែនទេយល់ទេកាលមុនកាល2005 6 7 8គេអត់សូវស្គាល់ទៅណាក៏វេទនាវាអត់មានអលង្ការជីវិតណាមែនទេញ៉ែដល់ហ្នឹងរៀនក៏ទៅវេទនាអត់អីបងសាលាក៏ទៅវេទនាអញ្ចឹងបានមានបញ្ញាជីវិតវាខុសគ្នាមែនទេញោមនេះទីហោះសម្ញណាយល់ទេញ៉ែដល់យល់ទេនោះយ៉ាងណាមិញញោមញោមក៏ដូចគ្នាដែរបើយើងមិនមានបញ្ញាយើងល្ងងហើយជីវិតហ្នឹងអាប់គ្មានអលង្ការលម្អជីវិតអីទេណាញោមណាអលង្ការល្អលម្អជីវិតកវលខ្សែកនេះល្អតែមិនផ្លែតទេណាតែបញ្ញានេះល្អតងាប់ណាជឿហ៎ញោមល្អតងាប់ណាហើយស្អាតតងាប់ស្អាតតងាប់មិនចឹងហ៎ញ៉ែដល់មើលថ្មមើលមានកវលមានខ្សែកទេអត់ទេមកមានទេហើយសួរបងទៅមុនមើលបំបានសុំលោកថតទៀតសួរអត់ស្អាតទេបើគេសុំថតណាញ៉ែនោះចង់តម្រមអលង្ការល្អដូចញោមតែមិនល្អដូចអ្នកមានបញ្ញាទេមែនទេញ៉ែនោះដោយរដ្ឋាភិបាលថ្មីដែលពងឲ្យរៀបចំដែរតែទៅតែថ្មីថ្មីនេះនាយករដ្ឋមន្ត្រីថ្មីនេះអ្នកសកលក្រោយសិតតែបញ្ញវន្តសិនអ្នកចេះអញ្ចឹងបើគេយុវកាលនេះសម័យកាលនេះគេអ្នកចេះឲ្យគេត្រូវបានទាំងអស់ណាញ៉ែនោះហើយដល់ពេលចេះត្រូវប៉ាន់បុណ្យស័កគេក៏មានជីវិតគេក៏ថ្លៃធ្នូដោយអលង្ការគឺបញ្ញានឹងដែរមែនទេញ៉ែញោមញោមអញ្ចឹងដល់អ្នកអត់ចេះនៅនឹងកើតមកនៅនឹងបានបុរាណថាពូជខ្លៅមិនសូវប្រាជ្ញពូជកោងកាចមិនសូវស្លូតពូជត្រង់ត្រង់រហូតពូជផភូតមិនផុតផៅឪពុកម្ដាយស្លូតត្រង់ចិត្តមិនចង់ឲ្យកូនខ្លៅជេរវាយស្ដីបដៅឲ្យកូនចៅបានចេះដឹងត្រាំទៅម៉ែជេរឪជេរអីស្ងាត់ទៅតែដើម្បីអីឲ្យកូនបានចេះដឹងឲ្យចេះដឹងអីចេះដើម្បីមានអលង្ការជីវិតមែនទេញោមយល់យល់ទៅ40ជាងនាទីអីមួយទៀតបញ្ញានាំឲ្យត្រាស់ដឹងនៅព្រះនិព្វានណាអាហ្នឹងមិនបាច់និយាយជ្រៅអាចារ្យមែនទេជ័យយេជ្រៅអាបញ្ញាឲ្យព្រះនិព្វាននោះបញ្ញាអាចឈានទៅដល់ព្រះនិព្វានដោយសារអីនិយាយឲ្យខ្លីស្រួលយល់
បុគ្គលដែលមានបញ្ញាសម្លឹងឃើញវត្តដាក់នេះជាទុកហ្នឹងនិយាយពីព្រះអរិយបុគ្គលញ៉ែនសម្លឹងឃើញវត្តដាក់នេះជាទុករហូតដល់ព្រះអរិយបុគ្គលខ្លះលោកថាស្អប់ខ្ពើមនៅការកើតតែរីករាយនៅការស្លាប់ស្លាប់លើដែរមើលនិយាយត្រង់មើលអ្នកប្រេកប៉ាងស្លាប់លើដែរស្លាប់លើលោកទេសយ៉ាងហ្នឹងព្រះអរិយបុគ្គលខ្លះស្អប់ខ្ពើមការកើតតែរីករាយការស្លាប់ឃើញញោមចំមិនបានបានស្អប់ខ្ពើមការកើតតែបុថុជនវាខុសអរិយបុគ្គលបុថុជនកើតសបាយអូបកកូននៃខ្លាំងធូរធាដាក់ឯង20 30លានតុកឡោះណាសំបងឯងព្រៀតមកយប់មួយថ្ងៃណាអាហ្នឹងដើម្បីអីអាហ្នឹងក៏បកកូនលេងលេងហ្នឹងណាហើយកូនអាយុម៉ានទៅមួយខែនេះអត់ទាន់ដឹងខ្យល់ឲ្យហោះបងម៉ែឪពុកផ្ទះរបស់ទាំងមិត្តទាំងភ័ក្រអីណាចុះឥឡូវគេអត់មានកូនកាគេមានអាខូបកណើតកូនគេជំនួសកាដែរបើចងដៃកាគេរាល់ថ្ងៃចងស្ពឹកមុខហើយហើយឯងមើលកូនទៅមកកើតបានមួយខែអ่ะខូបកណើតកូនដល់ហៅវាអស់ហ្មងមែនទេយាយនំហើយសុបាយចិត្តសុបាយចិត្តអីដឹងថាអីបានសមាជិកថ្មីអាហ្នឹងយើងបុថុជនពាក្យថាយើងទាំងញោមអាត្មាណាញោមណាញោមអីថាមិនមែនថាតែញោមឯអាត្មាអត់ទេណាទាំងញោមតែអាត្មាយើងហ្នឹងណាអ្នកដែលកើតមកសុបាយចិត្តមិនបាច់និយាយអីតែក្មួយអាត្មាកើតមកក៏អាត្មាសុបាយដែរមែនដែរញោមព្រោះយើងបុថុជនមែនទេញោមណាតែអរិយបុគ្គលមិនមែនសម្លឹងដូចយើងទេអរិយបុគ្គលសម្លឹងដែរកើតមកមិនមែនជារឿងសប្បាយទេកើតមកនាំមកទាំងអស់មកទាំងអាយុំទាំងអាសោយទាំងអាវេទនាទាំងអាចំណែនទាំងអារិះគុណទាំងអាសរសើរទាំងអាស្អីមកអស់អាលីងមានសល់មែនទេញោមកើតភ្លាមស្រែកយំស្វាគមន៍ជីវិតបញ្ជាក់ការពិតថាជីវិតរងាហ្នឹងញោមមកអាងាទាំងអស់បានអើបានខោវានៅតែលងាទៀតបើបានផ្ទះមួយនៅហ្នឹងវានៅមិនស្កប់ទៀតចង់បានអានឹងពេញ8 9កន្លែងទៀតវានៅតែលងារហូតមែនទេញោមញោមមានដីនេះម្ដងថាឈប់ហើយអត់គេបាននៅម្ដងទៀតយកទៀតយកទៀតលងារហូតតែដល់ចាស់ចឹងតិចថាឈប់ហ្នឹងណាណានេះចាំមកឈប់ហ៎អោទៀតយកទៀតមែនទេញោមណាយកទៀតអើអត់ចេះស្កប់ទេមែនទេយាយនំតើតែលេងដកដង្ហើមឈប់យកហើយចាំមើលតែឈប់ដកដង្ហើមឈប់យកហើយមែនទេញោមញោមណោយាយយាយនោះដឹងលឺអត់ទេធ្វើមុខមើលមើលហ្នឹងលឺអត់ទេជួនកាក្តាណាតិចអត់ស្គាល់បើអញ្ចឹងកើតមកព្រះអរិយបុគ្គលលោកយល់យ៉ាងណាមកគឺមកសេចក្តីຕົកឥឡូវបាច់និយាយគេនិយាយខ្លួនញោមហេតុហេតុខ្លួនអាត្មាហើយខ្លួនញោមតាំងពីកើតមកមើលជីវិតហ្នឹងធ្លាប់ជួបអីខ្លះហើយណាញាតិញោមថ្ងៃខ្លះពិបាកចិត្តចង់ឈួតមែនទេញោមណោះចង់ឈួតថ្ងៃខ្លះកូនបកើតយើងអាបកើតបានទាំងដៃទាំងជើងទាំងខ្លួនទាំងអស់ក៏ស្ដីវាតែងទួចវាខំឯងតណាត់តណែងគិតទៅបកើតបានខ្លួនតែបកើតចិត្តគេមិនបានអញ្ញាយអញចង់ប្រេងធូងឯងតែថ្នាក់ហ្នឹងពេលខ្លះវាពិបាកពេកហ្នឹងញោម
ឺហ្នឹងហ្នឹងអញ្ចឹងមិនមែនរឿងតែមួយទេរឿងកោដូចដបោកមិនមែនដូចដបោកដូចភ្នំច្រើនណាស់អញ្ចឹងអរិយបុគ្គលលោកឃើញការកើតគឺដល់មកនៅសេចក្តីຕົកមែនទេញាតិអងឯការស្លាប់ការរំលត់ខណ្ឌស្លាប់នោះមិនមែនការងាប់ទៅអត់កើតទៀតទេបើងាប់នៅកើតទៀតនៅຕົកទៀតតែការរំលត់ខណ្ឌដោយព្រះអរិយបុគ្គលទាំងឡាយឈ្មោះថាសេចក្តីຕົកអត់មានទេណាស់ញោមណាស់ហើយយើងមើលវិភាគទៅឃើញនៅលើគោកណាស់មែនទេញោមណាស់ឥឡូវមើលខ្លួនយើងឥឡូវយើងនិយាយពីគេហើយហើយយើងនិយាយខ្លួនយើងវិញតែដល់ចំណាស់ចំណាស់នេះហើយសិតតែមុខសញ្ញាកើតទុកហើយនេះសញ្ញានេះមុខសញ្ញាតបងកើតទុកកូនចៅអីសំភារៈជុំវិញឥឡូវដល់វគ្គដល់វគ្គកើតទុកខ្លួនយើងម្ដងអាចកេះក៏វកអន់អាចគង់ក៏វកអន់អាពោះវៀនក៏វកអន់អាថ្លើមក៏វកអន់អាឈាមក៏វលើសអាទឹកនោមក៏វផ្អែមអាភ្នែកក៏វសម្លាំងអាស្វាំងអាកម្លាំងក៏វខ្សោយអាថ្មិញអស់រលីងហៀវហូបអីក៏មិនបានដល់វគ្គអាមកវគ្គមុនខ្លួនខាងក្រៅខ្លួនណាយេណូឥឡូវដល់វគ្គខាងក្នុងខ្លួនហើយចាំមើលចាប់ពីថ្ងៃហ្នឹងទៅរហូតដល់ដាច់ចោលបាត់នោះຕົករហូតព្រោះនៅមួយខណ្ឌព្រះអង្គថាម៉េចណដ្ឋិខន្ធាសមាទុក្ខាមិនមានទុក្ខណាស្មើទុក្ខគឺខណ្ឌ5ហ្នឹងទេមិនអញ្ចឹងឯងញាតិញោមណោះយល់ទេញាតិញោមយល់ទេតោះទៅទៀតយើងជិត50នាទីហើយបញ្ញានាំឲ្យដល់នៅការរួចចាក់នៅសេចក្តីទុក្ខគឺវិមុតវិមុតតេញានអទេសនៈការឃើញបានដោយវិមុតពលគឺបញ្ញានឹងដែរឃើញទេញាតិញោមរួចចាក់ទុកយើងមើលទៅព្រះបរមពោធិសត្វជាតិណាណាក៏លោកតាំងពីបានពុទ្ធព្យាករពីប្រពុតទីបាំងកមកណាជាតិណាណាក៏លោកថាសុំឲ្យបានការត្រាស់ដឹងជាព្រះពុទ្ធជាតិណាណាក៏លោកពោលយ៉ាងនេះការធ្វើបុណ្យនឹងសុំឲ្យបានជាបច្ច័យបានត្រាស់ដឹងជាពុទ្ធឃើញទេញោមញ៉ឹងអានេះចង់បានអញ្ចឹងចុះសួរដល់ជាតិហ្នឹងមិនក៏លោកមន្ត្រីអជាមួយថាអត់ទេអត់មានត្រីអជាមួយទេជាស្ដេចផែននេះក៏លោកមន្ត្រីអជាមួយជាមហាសេដ្ឋីក៏លោកមន្ត្រីអជាមួយមានជាតិមួយនោះលោកកើតជាប្របាទមន្ត្រីតោគ្រប់គ្រងផែនដីមកចម្ពោះទ្វីបទៅគ្រប់គ្រងមួយប្រអិនពាក់កណ្ដាលម្នាក់ទៀតក្រោយមកលោកផ្ដាំថាលោកប្រាំស្កប់លោកមន្ត្រីអជាមួយដឹងខុសហើយឃើញទេញ៉ែទេញ៉ែទេអញ្ចឹងបញ្ញានឹងចង់តែមួយមុខគឺដើម្បីរលាស់ខ្លួនឲ្យចេញចាក់ទុកគឺដើម្បីបានការត្រាស់ដឹងហើយបញ្យលធរពុទ្ធបរិស័ទហើយជុលទៅពៀននាំសត្វលោកឲ្យរួចចាក់ទុកឃើញទេញ៉ែទេនឹងបញ្ញាជាវិមុតណាញ៉ែទេណាយល់ទេញ៉ែទេមួយទៀតបញ្ញានាំមកនៅព្រហ្មចរិយធម៌ដ៏ប្រសើរឃើញនៅព្រហ្មចរិយព្រហ្មចរិយប្រែថាប្រសើរណាញាតិញោមព្រហ្មចរិយគឺប្រសើរឃើញធម៌ដ៏ប្រសើរអញ្ចឹងតែមានបញ្ញាឃើញតម្លៃគុណធម៌ឃើញតម្លៃអំពើល្អយើងមិនបាច់ទៅនិយាយពីព្រហ្មចរិយធម៌យើងនិយាយថាឃើញអំពើល្អជារឿងដ៏ប្រសើរដូចឥឡូវញោមមើលអំពើល្អឃើញនឹងរឿងប្រសើរមែនទេញោមណាឃើញអំពើអាក្រក់គឺជារឿងដែលគួរឲ្យជៀសវាងមិនចង់ណេបណិតឡើយមែនទេញោមណាអញ្ចឹងបើមានបញ្ញាឃើញអំពើល្អជារឿងដែលគួរត្រេកអរគួររីករាយគួរស្រឡាញ់ឃើញអំពើអាក្រក់គួរឲ្យស្អប់
គួរឲ្យខ្ពើមគួរឲ្យជៀសវាងមែនទេញាតិអូនហ្នឹងហើយអញ្ចឹងអ្នកដែលមានបញ្ញារមែងឃើញនៅពន្លឺបែបនេះឯងណាញាតិញោមណាយល់យល់មួយទៀតទី2មិនទី1ដល់បញ្ញាគឺជាពន្លឺទី2បញ្ញាឃើញឃើញអ្វីឃើញទី1គឺឃើញសុខនិងទុក្ខឃើញគុណនិងទោសឃើញសុខហើយទុក្ខឃើញគុណហើយទោសសុខទុក្ខញោមឃើញហ៎មែនទេញោមដឹងហើយឃើញគុណឃើញទោសដឹងហើយណាហើយមនុស្សអត់បញ្ញាគេហៅថាមនុស្សមិនសូវខ្វល់ពេលអ្នកខ្លះអ្នកខ្លះចឹងអត់សូវខ្វល់ចឹងហ៎ញោមណាទៅបនទៅអាណាសលសលណាបនណាបនឯងខ្ជិលអាណាខ្ជិលវត្តក៏មិនទៅអាបនណាក៏មិនទៅអាស្អីក៏មិនទៅដោយសំគាល់ថាកើតមកជាតិធាតុមកចានងាប់គេដុតចោលហើយសបាយអូណានអីហ្មងបាយតងងាប់ងាប់មែនសបាយតងងាប់មែនទេយល់ទេអូននៅក្នុងចម្រឿនប្រទេសមួយតែមានអ្នកកាន់ពុទ្ធសាសនាប្រមាណភាគរយអ្នកកាន់គ្រិស្តសាសនាប្រមាណភាគរយអ្នកកាន់អ៊ីស្លាមសាសនាប្រមាណភាគរយអ្នកអត់កាន់សាសនាប្រមាណភាគរយមានអ្នកអត់កាន់ណាញាតិញោមអ្នកអត់កាន់ណាមែនទេអ្នកអត់ខ្វល់អត់ខ្វល់ហើយណាមិនទៅអត់ខ្វល់ហើយហើយមិនសូវយកចិត្តទុកដាក់រឿងសាសនាទេអត់ខ្វល់ហើយដែលគិតថាកាន់នាំតែពិបាកធ្វើអីចឹងអត់ខ្វល់ណាណីណាចង់លោកណាស្គួតណាស្គួតងាប់ណាងាប់សំខាន់អញអត់ខ្វល់ហើយនេះញ៉ែនអូនអាហ្នឹងហ่ะចឹងបើយើងមានបញ្ញាយើងយល់ពីសុខនិងទុក្ខដឹងថាហេតុអីបានខ្ញុំកើតទុក្ខខ្ញុំបំពេញវាតិចពេកហ្នឹងណាបើវាកើតទុក្ខណាបើខ្ញុំបំពេញបុណ្យហ្នឹងវាច្រើនបន្តិចប្រហែលជាអត់ទុក្ខទេនេះទេញ៉ែនអូនយើងយល់ចាឃើញទេហេតុអីបានវាលំបាកម៉េចហេតុអីបានជួបគ្នាហើយក៏វេទនាម៉េចហេតុអីក៏ជីវិតខ្ញុំមិនក៏មិនដូចជីវិតគេមកពីអាបុណ្យដែលយើងបំពេញហ្នឹងវាស្ទើរពេកជាងខំប្រឹងឡើងវិញឃើញទេញ៉ែនអូអាហ្នឹងឃើញអញ្ចឹងណាញ៉ែនអូមើលឃើញអញ្ចឹងណាណាស់ឃើញអញ្ចឹងដូចប៉ុណៈឪពុករបស់នាងឧត្តរាអញ្ចឹងតែស៊ីឈ្នួលឲ្យសុមរៈសេដ្ឋីសេដ្ឋីដាដល់ពិធីមហោស្រពហើយនាំគ្នាសម្រាក់3-4ថ្ងៃទៅលេងមហោស្រពប៉ុណ្ណាក់ទៅអត់ទៅទេអត់ទៅទៅទៅអីទៅមានអីសុបាយតែគេអ្នកមានអ្នកក្រដូចខ្ញុំនឹងទៅសើចគេមិនសុបាយទេខ្ញុំសុំគោហើយនឹងគាត់លើភួស្រែឲ្យសេដ្ឋីទៀតទៅភួស្រែបងភួស្រែជួបព្រះសិរីបុត្រគិតថាអញវាក្រអញ្ចឹងទៅវាអត់មានសិរីភាពវាអត់មានសុខអង្គគេឈប់សុបាយគ្រប់គ្នាដោយសារមកពីអីដោយសារមកពីអត់បុណ្យអញ្ចឹងបានជួបលោកហើយមើលទៅលោកអេះអញអេះអញចង់ទៅដងទឹកអេសុំធម្មអក្រក់លោកម្ចាស់ដើម្បីដងទឹកប្រគេនលោកដងទឹកប្រគេនព្រះសិរីបុត្រទៅសុបាយនោះសុបាយអត់បានធ្វើអីធ្វើប៉ុណ្ណឹងញ៉ែនោមញ៉ែនោមឃើញទេតែប៉ុណ្ណឹងដល់ឡានាងប្រពន្ធនៅនោះដាំបាយឲ្យប្តីមកដល់ជួបព្រះសិរីបុត្រតែមកពីក្រវេទនាទៅបានវាអត់បុណ្យទៅបើវាក្រណាស់មិនបាច់ឲ្យប្តីអាហារនេះដាក់បាតលោអស់ហ្មងហេតិចប្តីខឹងហ៎ខឹងមកខឹងហេតិចប្តីខឹងហ៎ខឹងមកខឹងហេតិចប្តីអន់ចិត្តទៅអត់ហេខឹងមកខឹងស្ទាក់ស្ទើរដែរដំបងយល់
ស្ទើរស្ទើរដាក់បាតលោកខ្ទេចមកពពក្រដមកអសាអត់បន់ក្រោយមកមានណាចាំថ្ងៃក្រោយចាំទេសរឿងដល់ងស្ដាប់ព្រោះនោះវែងណាមកនេះមកមិនទេសរឿងហ្នឹងទេមកទេសរឿងផ្សេងណាសុំទោសចង់បានចាំមុនមកផ្ទះដុំដុំហ្នឹងមុនទៀតមកមកទៀតតែមួយមួយសិនអានឹងជើងបញ្ញាហ្នឹងឲ្យឃើញពីសុខហើយនឹងទុកគុណហើយនឹងទោសមែនទេយល់ទេឃើញឃើញដូចគាត់ឃើញអញ្ចឹងបើអ្នកខ្លះអត់ឃើញទេណាវេទនីឲ្យអាក្រក់ទៀតក្រឲ្យគេស្អប់ទៅភូមិអស់ប្រកនកនអាក្រវេទនីឲ្យគេស្អប់ទៅភូមិអស់ក្រវេទនីធ្វើចោលទៀតក្រវេទនីជេរគេឈ្មោះទៀតក្រវេទនីនិយាយដើមគេព្រោះទៀតអ្នកខ្លះអត់មានអញ្ចឹងទេណាញាតិញោមណាមួយទៀតបញ្ញាឃើញតណ្ហាដែលជាសមតយៈអានឹងឃើញសេចក្តីទុក្ខជាសមតយៈណាញាតិញោមចាំថ្ងៃក្រោយចាំបញ្យលឲ្យព្រោះម៉ោងវាគេហើយមួយទៀតបញ្ញាឃើញគ្មានអ្វីក្រៅអំពីឃើញគ្មានអ្វីក្រៅអំពីសន្និមត្តទេអញ្ចឹងទាំងអស់ហ្នឹងវាសិតតែជាការសន្និមត្តណាញាតិញោមណាក្រៅតែឃើញផ្លែតហើយវាបាត់ដូចថ្ងៃបដើកូនទៀតណាមើលទៅមើលពីចង្អាយព្រាកស្អាតណាញាតិញោមដែលឃើញថ្ងៃបដើកូនណាប៉ិនបើយើងទៅដល់ហ្នឹងវានៅហ្នឹងអត់វាទៅនោះទៀតអត់ចឹងហាក់បីដូចជាការសន្និមត់ទៅនៅជាមួយសេចក្តីសុខបានផ្លែតឥឡូវទុកទៀតមែនទេញ៉ាញ៉ោមវាដូចមកលលេងយើងគ្រាន់តែជាការសន្និមត់ឲ្យយើងសប្បាយរីករាយតែប៉ុណ្្នឹងតាមែនទេញោមណាទៅនៅមុខកញ្ចក់ថ្ងៃមុនសោះសើចទៅពីថ្មិញក៏ស្អាតខួយក៏ស្អាតស្រាប់ឥឡូវមកនៅមុខកញ្ចក់សើចទៅចង់ផ្អើលខ្លួនឯងអាណាយកខ្មោចដាក់នេះហើយមិនក៏មកម្លឹងម្លឹងអូរូបឯងសោះអ្នកពេលប្លង់ឯងផ្លែតផ្លែតហ្នឹងញ៉ែញោមមែនទេញ៉ែញោមអាកាលយើងនៅកំមញឹមអូបើបាននៅមុខកញ្ចក់ហើយនៅហ្នឹងផ្អៀងទៅផ្អៀងមកហើយទៅណាអត់សើរួចពីកញ្ចក់ម៉ានហ្នឹងកាលនោះស្អាតណាញោមអេពាក់ចេះសំអត់នៅដើរតិចនៅប្រវល់មកជុំនៅថយក្រោយនៅទៅមុខណាញឹមនៅលៀបនេះតិចនៅលៀបនេះតិចអេដល់ចំណាស់នេះហើយមើលតែម្ដងឈប់មើលមកមើលយូរយូរពិបាកចិត្តពេកណាញោមណាហ្នឹងហើយមួយទៀតបញ្ញាគឺឃើញអ្វីអ្វីក្រៅពីនាមនិងរូបហ្នឹងហើយឃើញនាមនិងរូបអ្វីអ្វីក្រៅពីនាមនិងរូបនេះក៏រណិជានាមហើយនិងរូបតែប៉ុណ្្នឹងផ្សំផ្គុំចូលគ្នាមែនទេញោមណាជាកលៃណាជាឈ្មោះទៅក៏ណាជានាមទេឧទាហរណ៍ដូចឧបាទាយរូបនឹងជាក៏ណាជាឈ្មោះហ្នឹងណាហតយៈរូបក៏ណាជាឈ្មោះហ្នឹងណាតែបើផ្សំផ្គុំចូលគ្នាអាហ្នឹងឃើញក្រៅពីហ្នឹងវាឃើញជ្រៅជាងហ្នឹងទៀតដល់ពេលស្លាប់ទៅវាបែកទៅវិញជារឿងធម្មតាទេកុំប្រកាន់ភ្ជាប់អីមែនទេញោមណាអបញ្ញាមួយទៀតគឺលើកបញ្ចខន្ធឡើងទៅកាន់ត្រៃលក្ខគឺឲ្យឃើញថាបញ្ចខន្ធហ្នឹងវាក្រាន់តែជាទុក្ខជាអនត្តាហើយនឹងមិនទៀងឡើយវាជាអនិច្ចំវាជាទុក្ខំហើយវាជាអនត្តាមែនទេញាតិញោមមួយទៀតបញ្ញាអាចជួយដោះស្រាយបញ្ហាក្នុងជីវិតបានគ្រប់រឿងអញ្ចឹងរឿងពិបាករឿងអីដោះស្រាយបានទាំងអស់ណាញោមណាអញ្ចឹងសរុបមកវិញมันបានទេពីរឿងល្ងងឯងចាំទេក្រែក្រោយទៀតព្រោះមួយម៉ោងហើយនៅទេឯទេមិនទេហ្នឹងហើយអញ្ចឹងទេតែប៉ុណ្្នឹងណាញោមណាបញ្ញាជាពន្លឺនិងបញ្ញាឃើញគឺអញ្ចឹងថាហេតុអីបានយើងត្រូវការបញ្ញាអញ្ចឹងបញ្ញាផ្លូវលោកផ្សេងបញ្ញាផ្លូវធម៌ផ្សេងសូមអនុមោទនាអញ្ចឹងការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះ
លើសលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសមេត្តាខន្តីអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបស័កបានសុខគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កេតពេលអ្នកសម្បត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាន់